Happy birthday to you. Happy birthday to you. Happy birthday. Happy birthday. Happy birthday to you. Okay, I think can. របស់បៃដានឹងយើងខ្ញុំដែលគង់នៅឋានសួគ៌ហើយជុំគុំអគុណព្រះអង្គនៅថ្ងៃនេះថ្ងៃខួបកំណើតសរំសូមព្រះអង្គប្រទានពរសរំដែលគឺមានអាយុ36ឆ្នាំសូមព្រះអង្គប្រទានពរឲ្យគេមានសុខភាពល្អឲ្យគេបានធំចម្រើនឡើងទាំងរូបកាយទាំងព្រលឹងវិញ្ញាណហើយនឹងឲ្យគេបានមានជីវិតជាធៀបជាមនុស្សចាស់ទុំហើយនឹងជាប្រគុណដល់ល្អសម្រាប់ Thought that I know I'm a thought my home. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.